្រវត្តិកំសត់តួប្រុសរឿងដឹកកាឡូរីធ្លាប់អស់ពីខ្លួនរហូតខ្ចីប្រាក់ក្រុមហ៊ុនដោះស្រាយជីវភាពប៉ិតណាស់បើទោះបីជាចាក់ផ្សាយហើយចិត្តមួយខែក្តីរឿងភៀកដឹកកាឡូរីនៅតែជាទីចាប់អារម្មណ៍របស់មហាជនជាពិសេសតួសម្ដែងដែលមានវត្តមាននៅក្នុងរឿងភៀកមួយនេះសុទ្ធតែត្រូវបានគេយកមកនិយាយលើបណ្ដាញសង្គមជារឿយៗភៀកជោគជ័យរបស់រឿងដឹកកាឡូរីធ្វើឲ្យតម្លៃខ្លួនតួសម្ដែងម្នាក់ៗឡើងស្រើស្រើតនិងទទួលបាននូវការងារជាហោហែក្នុងចំណោមនោះតារាប្រុសគីមគុនវូសម្ដែងជាតួអង្គប៊ូលីម្នាក់ក៏ទទួលបាននូវការចាប់អារម្មណ៍ខ្លាំងមិនធម្មតាដោយបណ្ដាញសង្គម Instagram របស់លោកដើមឡើយមានអ្នកតាមដានតែជាង 2,000 អ្នកប៉ុណ្ណោះតែបន្ទាប់ពីបង្ហាញខ្លួននៅក្នុងរឿង The Glory ហើយលោកកាន់អ្នកតាមដានជាង 100,000 អ្នកថ្មីៗនេះលោកបានបង្ហាញពីអារម្មណ៍របស់ខ្លួនក្នុងបទសម្ភាសន៍មួយជាមួយនឹង Spot Today ដោយលើកឡើងពីដំណើរជីវិតរបស់លោកជាតារាសម្ដែងលោកហាក់សឹងតែមិនជឿនៅអ្វីដែលបានកើតឡើងនិងទទួលបាននូវការសរសើរពីមហាជនសម្រាប់ការសម្ដែងនៅក្នុងរឿង The Glory លោកទំលាយថាមិនទទួលបានភាពជោគជ័យបែបនេះជីវិតរបស់លោកមិនស្រួលឡើយលោកបង្ហាញខ្លួនក្នុងសិល្បៈតាំងតែពីឆ្នាំ2017ប៉ុន្តែមិនសូវទទួលបានការគាំទ្រឡើយមិនតែប៉ុណ្ណោះក៏ពិបាកក្នុងការរករឿងសម្ដែងនិងមិនសូវមានឱកាសនៅក្នុងការសម្ដែងដូចគ្នាលោកធ្លាប់មានបំណងចង់ផ្លាស់ប្ដូរអាជីពរបស់ខ្លួនតែចុងក្រោយលោកក៏បន្តសម្ដែងលោកបន្តទៀតថាលោកមិនចង់បោះបង់អាជីពជាតារាសម្ដែងចោលក៏សុខចិត្តខ្ចីប្រាក់ក្រុមហ៊ុនដែលលោកធ្វើមួយចំនួនសិនដើម្បីដោះស្រាយជីវភាពបន្ទាប់ពីមានការងារជាហោហែនាពេលបច្ចុប្បន្ននេះអាចធ្វើឲ្យលោករកបានប្រាក់មួយចំនួនហើយលោកក៏បានសងប្រាក់ដែលបានជំពាក់ទាំងអស់រួចរាល់ហើយលោកបន្តថាពិតជាសប្បាយរីករាយខ្លាំងដោយសារតែមហាជនមួយចំនួនចាប់ផ្ដើមចំណាំរូបលោកនៅពេលដែលឃើញលោកចេញទៅក្រៅក៏មានគេហៅឈ្មោះលោកវាពិតជារឿងអស្ចារ្យមួយលោកក៏អរគុណដល់មហាជនដែលស្រឡាញ់គាំទ្ររឿង The Glory និងរូបលោកផ្ទាល់ជាចុងក្រោយតារាប្រុសវ័យ31ឆ្នាំរូបនេះបានសន្យាថានឹងបន្តខិតខំប្រឹងប្រែងដើម្បីនាំអ្វីដែលថ្មីជូនអ្នកគាំទ្រនិងជាពិសេសលោកនឹងជ្រើសរើសសម្ដែងរឿងណាដែលកាន់តែអាចបង្ហាញពីសមត្ថភាពរបស់លោកទៅកាន់អ្នកគ្រប់គ្នា